ហើយហៅមកឲ្យដោះស្រាយឲ្យទុកភ្លើងឈប់បាញ់ឲ្យមកដោះស្រាយរឿងបំណុលខ្ញុំគាត់ថាទាំងម្ចាស់បំណុលក៏អត់មានកន្លែងដេកដែរបាទបើគាត់មកបើគាត់លាក់ភ្លើងចុះឲ្យគាត់មកដោះស្រាយម្ចាស់បំណុលក៏អត់មានកន្លែងដេកដែរគាត់លាក់លើផ្ទះហើយចុះបើពូប្រកងតគាត់មកឡៃមកដោះស្រាយរឿងបំណុលមានណាតដៃមួយខ្មាំងមិនតុយម៉ាយ បាទបងប្អូនខ្ញុំឃើញវីដេអូនេះហើយខ្ញុំអាណិតទៅដល់បងកងទ័ពបាទបាទវីដេអូនេះបងកងកាងគាត់ផ្សាយហើយខ្ញុំឃើញក៏គឺពូវរៈកងទ័ពគាត់បានជពាក់លុយបកគោម្នាក់4000ដុល្លារហើយគាត់កំពុងតែនេះកំពុងតែជាប់ដៃគ្នាកំពុងបាញ់ហ្នឹងមួយសៀមបាទហើយក៏ម្ចាស់បំណុលហ្នឹងឆាទៅទាលុយគាត់បាទទាលុយគាត់យកយកខ្លះទៅបងអើយបាទហ្នឹងហើយឧទាហរណ៍បើសិនជាមានវរៈកងទ័ពជពាក់លុយចំនួន1000នាក់វរៈកងទ័ព1000នាក់ជពាក់លុយហើយម្ចាស់បំណុលទាលុយដល់1000នាក់ហ្នឹងមកហើយហៅមកឲ្យដោះស្រាយ ឲ្យទុកភ្លើងឈប់បាញ់ឲ្យមកដោះស្រាយរឿងបំណុលខ្ញុំគាត់ថាទាំងម្ចាស់បំណុលក៏អត់មានកន្លែងដេកដែរបាទបើគាត់មកបើគាត់លាក់ភ្លើងចុះឲ្យគាត់មកដោះស្រាយហ្នឹងហើយម្ដងពាន់នាក់ហ្នឹងទីហោនេះម្ចាស់បំណុលក៏អត់មានកន្លែងដេកដែរគាត់លាក់លើផ្ទះហើយចុះបើពូប្រកងតគាត់មកឡៃមកដោះស្រាយរឿងបំណុលមានណាតដៃមួយខ្មាំងមិនតុយម៉ាយបាទវីដេអូនេះតិចច្រឡំថាយូរហើយណាតែផុសមួយថ្ងៃទេបងការផុសម្សិលមិញទេផុសថ្ងៃទី1បាទឥឡូវស្ដាប់អស់គ្នា វីរៈកងទ័ពជួរមុខម្នាក់បានបង្ហាញការឈឺចាប់ជាខ្លាំងដែលគាត់បានបង្ហោះរៀបរាប់នៅលើ Facebook របស់គាត់ថាកំឡុងពេលដែលគាត់កំពុងតែជាប់ដៃប្រយុទ្ធជាមួយនឹងសត្រូវឈ្លានពានដើម្បីការពារទឹកដីខ្មែរស្រាប់តែម្ចាស់បំណុលគ្មានការយោគយល់បែរជាឆាតទៅជំរិតទារប្រាក់ដែលគាត់ជំពាក់ត្រូវតែឡើងមកដោះស្រាយគ្នាជាប្រញាប់ហើយវីរៈកងទ័ពនោះក៏បានឆ្លើយប្រាប់ហេតុផលថាសូមទុកពេលវេលាឲ្យគាត់ផងពីព្រោះពេលនេះគាត់កំពុងតែជាប់ដៃប្រយុទ្ធជាមួយនឹងសត្រូវសូម្បីតែពេលវេលាហូបបាយក៏គ្មានដែរស្រាប់តែម្ចាស់បំណុលបានឆ្លើយតបទៅវិញថាខ្ញុំគ្មានហេតុផលណាដែលត្រូវស្ដាប់ហេតុផលរឿងសង្គ្រាមឬមិនសង្គ្រាមគឺមិនសំខាន់សម្រាប់ខ្ញុំទេសំខាន់គឺអ្នកឯងត្រូវឡើងមកដោះស្រាយរឿងបំណុលបើមិនដូច្នោះទេខ្ញុំនឹងរឹបអូសយកដីយកទៅលក់គាត់បានបញ្ជាក់ថាកំឡុងពេល21ថ្ងៃដែលគាត់កំពុងតែប្រយុទ្ធជាមួយនឹងសត្រូវបាញ់ម៉ូរង្គើមេឃរញ្ជួយដីគាត់បានប្រឹងទប់ដើម្បីរក្សាដីរបស់កម្ពុជាយើងក៏ស្រាប់តែម្ចាស់បំណុលគ្មានការយោគយល់ឆាទៅជំរិតទារប្រាក់គាត់ឲ្យឡើងដើម្បីមកជួបដោះស្រាយគ្នាហើយប្រញាប់សងបំណុលគាត់ កុំឲ្យអត់ទាន់បខំខ្ញុំទុកពេលខ្ញុំសិនដោយសារខ្ញុំកំពុងតែបំពេញការងារការពារប្រទេសជាតិដែរអញ្ចឹងសូមមួយរយៈទៀតសិនហ្នឹងហើយនិយាយដល់ខ្លីៗនឹងស្រួលស្ដាប់ អញ្ចឹងអ្វីដែលជាភាគីខាងខ្ញុំម្ចាស់លុយបាទពួកខ្ញុំបារម្ភហើយក៏ខ្ញុំក៏មិនពជាពេលទៀតដែរអញ្ចឹងនៅពេលដែលមានអតិជនគាត់ទិញដីបាទខ្ញុំធ្វើឯកសារឲ្យគេគ្រប់គ្រងដីនឹងតែម្ដងពូពូអត់ព្រមឬក៏ពូយ៉ាងណាហ្នឹងដោយសារខ្ញុំជូនដំណឹងឲ្យពូហើយ ខ្ញុំយល់ខ្ញុំដឹងហើយប៉ុន្តែឥឡូវនេះខ្ញុំកាតព្វកិច្ចវាជាប់នៅសមរភូមិមុខក្របឡងមួយថ្ងៃណាខ្ញុំហូបបាយក្នុងរៀនឋានទេបងចូលយល់អញ្ចឹងវិញការពារប្រទេសជាតិដើម្បីបងឯងដែរទេមិនដើម្បីតែក្រុមគ្រួសារខ្ញុំទេណា នេះពូ3ថ្ងៃនេះពូតនេនៅពូនេះពូតនេនៅត្រូវទៅជួបពូក៏បង្ហើយទៅចែកការងារហ្នឹងពូ សាក់នេះបងឯងត្រូវយល់ពីព្រះកងទ័ពផងគេយកអាយុជីវិតឈាមស្រស់តែសមមកបដូរណាបាយនេះចេះស្រួលទេណាសម្រាប់ពួកខ្ញុំបាយមួយថ្ងៃបានមួយពេលក៏មានដែរណាទាំងកូនទាំងចៅខ្ញុំមកអស់នេះខ្ញុំរបួសដេកពេទ្យទៀតកូនខ្ញុំរបួសដេកពេទ្យទៀតបាយត្រូវយល់ពីការអង្គនេះបាយគាត់ចំណិតមកនេះ ខ្ញុំយល់ទៅទៅមួយការងារហ្នឹងខ្ញុំម្ចាស់លុយពូណាបាទខ្ញុំមានវិបត្តិខ្ញុំដែរហើយខ្ញុំត្រូវការប្រើប្រាស់លុយពូហើយខ្ញុំខំព្យាយាមនិយាយជាមួយពូដើម្បីឲ្យពូរកមធ្យោបាយជជែកជាមួយខ្ញុំហើយនឹងរកមធ្យោបាយណាដែលសមស្របដែលធ្វើឲ្យខាងខ្ញុំមានទំនុកចិត្តហើយ បាទសូមស្តុំបន្តិចបងណាអានេះខ្ញុំនិយាយតាមមើលឃើញណាចុះបងកំទាពេលហ្នឹងបានទេចាំប្រទេសយើងសន្តិភាពវិញស្រួលបួលចាំទៅដោះស្រាយមួយគាត់ទៅព្រោះអីអាពេលហ្នឹងហើយសម្លេងគាត់និយាយនេះពេលគាត់កំពុងតែច្បាំងតែប្រហែលទុំគាត់ផុសឲ្យឬក៏លេចធ្លាយមកអញ្ចឹងគាត់កំពុងអាការពារទឹកដីគាត់កំពុងអាលើកភ្លើងនេះតស៊ូមួយអាចោលទ្វារពៀនហើយហៅគាត់ដោះស្រាយចុះពេលព្រងដោះស្រាយហ្នឹងក្របធ្លាក់មកចំមិនហ្មងងល់ហើយ ពូត្រូវយល់កន្លែងហ្នឹងវិញណាពូហើយតើតមួយនឹងសង្គ្រាមហើយមុនសង្គ្រាមអាអាហ្នឹងកុំយកលេសយកមកបូកចូលជាមួយគ្នាអញ្ចឹងណាអ្វីដែលខ្ញុំចង់សួរពូហ្នឹងគឺពូបានដោះស្រាយការងារចុងក្រោយហ្នឹងពូសម្រាប់យ៉ាងម៉េចបាទនេះបានត្រូវមិនមែនពូនិយាយថាសង្គ្រាមសង្គ្រាម OK វាពេលហ្នឹងនិយាយហ្នឹងគឺត្រូវហើយសួរដល់ខ្ញុំហ្នឹងក៏វេទនាដែរហ្នឹងហើយសង្គ្រាមហ្នឹងអ្នកផ្សេងក៏វេទនាដែរអញ្ចឹងគឺដោះស្រាយរៀងខ្លួនប៉ុន្តែដោះស្រាយរៀងខ្លួនខ្ញុំមិនមែនចាប់ចម្រិតទេខ្ញុំបានបញ្ជាក់ជាមួយពូច្រើនដងហើយឲ្យពូត្រូវសម្រេចចិត្តនៅក្នុងខែហ្នឹងនៅក្នុងពេលវេលាហ្នឹងពូខាងខ្ញុំចាំបាច់ត្រូវប្រើប្រាស់លុយហើយ ខ្ញុំកំពុងប្រឈមនឹងគ្រោះថ្នាក់នៅមុខនេះសូម្បីធនាគារក៏លើកលែងឲ្យបងលុយណាមួយរយៈណាលើខ្វាយបងឯងគួរទទួលយកបានថាយកទៅសម្រាប់បងឯងដេកសិនចាក់សម្រាប់ពួកខ្ញុំដេកក្នុងរៀនឋាននេះបងឯងគិតឲ្យមែនទេណា នេះមានន័យថាលពូអឺកំពុងតែតិចបេះកំពុងតែធ្វើការបដិសេធនៅអ្វីដែលពូបានធ្វើកិច្ចសន្យាហើយនឹងព្យាយាមអឺយកហេតុផលផ្សេងយកមកធ្វើការពាក់ព័ន្ធដោយមិនបញ្ចេញថាតើពូត្រូវដោះស្រាយការងារនឹងយ៉ាងម៉េចអញ្ចឹងខ្ញុំយល់ពីអ្វីដែលកំពុងតែអឺមានការប្រែប្រួលនិងមិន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  បងអាតើគាត់ច្បាំងនេះមកអាចោលទ្វារពៀនទៅហ្នឹងបើបងមិនបានទៅតតាំងជាមួយអាចោលទ្វារពៀនហើយគាត់ខំតតាំងហើយបងហៅគាត់មកទៅងល់ដល់ក៏ចាំពេលប្រទេសមានសន្តិភាពទៅខ្ញុំនិយាយដែរដែរចាំពេលប្រទេសមានសន្តិភាពចាំហៅគាត់មកដោះស្រាយទៅដែរវាខុសគ្នាហ្មង ងាប់ និយាយពីអ្វីដែលជាគោលការណ៍របស់ពូក្នុងនាមជាពូជាអ្នកយកលុយខ្ញុំទៅប្រើប្រាស់លុយរបស់ខ្ញុំដល់ពេលកំណត់ហើយមិនបានត្រឡប់មកវិញហើយមានលក្ខខណ្ឌផ្សេងមកជជែកអញ្ចឹងបានន័យថាវាអត់អត់ត្រូវទេបាទវាអត់ត្រូវទេត្រូវដោះស្រាយវាឲ្យចប់ធ្វើការកិច្ចបេះហើយយកខេត្តផ្សេងក្នុងការដែលបាក់សែឬក៏ពជាពេលទេ ខ្ញុំអត់ទាន់និយាយបានទេព្រោះខ្ញុំនៅក្នុងសមរភូមិខ្ញុំមានពេលនិយាយច្រើនទេគាត់ថាទុកពេលបន្តទៀតតែបានតែខ្ញុំច្រើនពេកខ្ញុំមានពេលបាក់ទូរស័ព្ទយូរទេបាទអរគុណ អញ្ចឹងនៅថ្ងៃច័ន្ទថ្ងៃអង្គារនេះខ្ញុំទៅធ្វើការងារហ្នឹងបើយកល្អដើម្បីកុំឲ្យវាមាត់ធំមាត់ទូចពូត្រូវផ្ដល់ព័ត៌មានឲ្យខាងខ្ញុំដើម្បីបិទបញ្ចប់ការងារហ្នឹងតើខ្ញុំព្រមព្រៀងយកលក្ខខណ្ឌមួយណាហើយពូចង់ជជែកយកមួយណាពួកខ្ញុំត្រូវការប្រើប្រាស់លុយហើយ តែសម្រាប់ខ្ញុំពាក់ព័ន្ធនឹងប្រទេសជាតិខ្ញុំមិនមែនថាមិនសងលុយខ្ញុំសងអត់បាត់តាណាគាត់ដល់ពេលនេះខ្ញុំរវល់ការងារការពារប្រទេសជាតិមកសមរភូមិខ្ញុំនៅក្នុងលានឋានមួយថ្ងៃថ្ងៃបាយបានគ្រប់3ពេលលោកឯងមកចំណិតខ្ញុំធ្វើម៉េចចង់ធ្វើម៉េចឥឡូវបានខ្ញុំតាមបានឥឡូវចង់ធ្វើម៉េចធ្វើតាមដំណើរឯងទៅរកលក់ដីមិនធ្វើតែលក់ដីឥឡូវលក់ទៅមានលក់ទៅលក់ទៅឲ្យតែមានអ្នកទិញឲ្យតែមានភូមិមានគុំគេសញ្ញាឲ្យខ្ញុំតែមានដៃឲ្យគេលក់គេទិញយល់មកថាគេប៉ុន្តែខ្លួនឯងធ្វើរបៀបម៉េចតែស្រួលធ្វើទៅសប្តាហ៍នេះខ្ញុំបំរើជាតិយកជីវិតមកបដូរទាំងកូនទាំងចៅ3នាក់សប្តាហ៍នេះខ្ញុំនៅគ្រប់គ្រងដីខ្ញុំដែរខ្ញុំមិនទៅបោះបង់ទេណាប៉ុន្តែខ្ញុំគាត់ថាទុកពេលខ្ញុំសិនពួកខ្ញុំរវល់នៅសមរភូមិស្រាប់បានអត់លោកឯងយល់ពីកលៈសប្រទេសជាតិគេកាត់អីសប្តាហ៍នេះគេកាត់អីសប្តាហ៍នេះគេធ្វើអីតែខ្ញុំនេះធ្វើអីចុះតែខ្ញុំគិតវិញខ្ញុំធ្វើអីមិនខ្ញុំជារដ្ឋខ្ញុំធ្វើទាហាននៅជួរមុខទូមុខខ្មាំងឥឡូវមកជីវិតលុយខ្ញុំមិនខ្ញុំនិយាយថាខ្ញុំសងមិនសងចាំរួចរាល់ការងារខ្ញុំបំពេញកាតព្វកិច្ចជាកងទ័ពការពារនេះឲ្យចប់ចប់សិនឥឡូវទៅឯងទៅដឹងយើងដឹងដឹងខ្ញុំដឹងតែយកយល់ហើយក៏ប៉ុន្តែពេលនេះដឹងតែខ្ញុំកំពុងរវល់រវល់អីអត់កំពុងតែអីអត់ដឹងអត់ខ្ញុំជីវិតខ្ញុំខ្ញុំអត់មានអារម្មណ៍និយាយមួយលោកអីណាខ្ញុំមានអារម្មណ៍នៅសមរភូមិមុខនេះមកនេះថៃកំពុងផ្លោងណាខ្ញុំខឹងជាងនេះទាន់ណា ហើយភាពច្បាស់លាស់ពូដែលនិយាយមួយខ្ញុំនៅត្រង់ចំណុចណាដែលខ្ញុំអាចទទួលយកបានហ្នឹងខ្ញុំមិនមែនកូនក្មេងទេហើយពូនិយាយតែអញ្ចឹងតែនរណាគេស្ដាប់បានហ្នឹងបើម្ចាស់លុយណាស្ដាប់បានហ្នឹងចាំសងហ្នឹងបាទច្បាប់ណាគេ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 គិតថាភាពគេខាងពូហ្នឹង100%ត្រូវហ្នឹងថាចាំសងហ្នឹងចាំរួចរាល់ហ្នឹងចាំមានលុយសិនអីចឹងទៅណា ក៏ថាគេលោកឯងត្រូវការតែលុយហ្នឹងលោកឯងហ៊ានមកប្រជុំមុខដូចខ្ញុំអត់ហ៊ានអត់ហ៊ានអត់ហ៊ានមកបងនេះជើងខ្ញុំតបតែមកមកនេះគេមិនទាន់ជប់ឡើងខ្ញុំនិយាយក្នុងលេនឋាននេះមេធនាគារគេពជាឲ្យកងទ័ព6 7ខែម្នាក់ម្នាក់គេអត់ឲ្យបងលុយបងកាយផងហើយយើងឯកជននោះនិយាយអត់ចេះស្ដាប់គ្នាអានេះអីទេធ្វើតាមលោកឯងចង់នឹកឃើញធ្វើម៉េចទៅឲ្យធ្វើទៅខ្ញុំតាមតាមក្រោយទៅតែខ្ញុំនៅតែសងលុយប៉ុន្តែស្រុកវាសង្គ្រាមនេះខ្ញុំរយណាបានឥឡូវខ្ញុំនៅតែមុខប្រហែលខែនេះឆ្នាំនេះ គាត់ស្រឡាញ់ទឹកដីគាត់ស្រឡាញ់ប្រទេសជាតិហើយបងហៅគាត់មកដោះស្រាយវាពិបាកនឹងចេញមកទៀតណាពេលហ្នឹងណាបាទពិបាកចេញមកចេញមករួចទៀតមកគ្រាប់ដូចទឹកភ្លៀងអញ្ចឹងនិយាយនិយាយជាក់ដៃហ្នឹងមកនិយាយជាក់ដៃយើងយកនេះមកគិតមើលកំពុងតែពេញផ្លូវដាក់គ្នាពេលគាត់និយាយនេះកំពុងតែពេញផ្លូវដាក់គ្នាសូម្បីតែមកថាមកដោះស្រាយបានហ្នឹងស្រួលមកមិនកើតទៀតមកមិនកើតទៀតមកមិនកើតមកគ្រាប់ដូចទឹកភ្លៀងហើយមើលត្រូនគេ ខ្ញុំមើលវីដេអូនេះអាណិតដល់លោកពូកងទ័ពគាត់កំពុងតែហត់នឹងការតតាំងជាមួយខ្មាំងហើយកំពុងតែពិបាកហត់នៅនីលដីជាមួយខ្មាំងហើយមានអ្នកមកដាក់សម្ពាធឲ្យគាត់អារម្មណ៍អត់នឹងទៀតអញ្ចឹងមកដូចខ្ញុំនិយាយថាបើសិនជាម្នាក់កងទ័ព1000នាក់ហើយជាប់អំណុលគេទាំងអស់ហ្នឹងហើយត្រូវម្ចាស់អំណុលហៅមកដោះស្រាយទាំងអស់ទីហោណាហ្នឹងហើយហើយមកម្ដងក្នុង1000នាក់ហ្នឹងមានណាតដៃមួយខ្មាំង ពេលវរៈបងតបគាត់មក1000នាក់ហ្នឹងมันមានរនាងអីបាំងវាមិនក្របហើមកដល់ចង់និយាយមែនបើពេលហ្នឹងទូទុកពេលវេលាឲ្យគាត់តតាំងមួយខ្មាំងហ្នឹងទៅដើម្បីប្រទេសជាតិយើងដែរហើយយើងមិនមែននៅរស់នៅប្រទេសផ្សេងណានៅប្រទេសតែមួយហើយគាត់កំពុងតែការពារដីយើងនៅដែរហ្នឹងអូនិយាយយកឡើងធុញអើយ